ចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមធ្វើការចែករំលែកពីវិធីនៃការលាយគ្រឿងធ្វើងៀតគោឲ្យមានរសជាតិឆ្ងាញ់ក្លិនឈ្ងុយឈ្ងប់តែម្ដងចាហើយវិធីធ្វើហើយនិងគ្រឿងផ្សំនឹងរៀងប្លែកពីគេបន្តិចណាដោយសារនាងខ្ញុំប្រើក្បួនជាក្បួនប្រចាំគ្រួសាររបស់នាងខ្ញុំផ្ទាល់តែម្ដងហើយងៀតគោនេះគឺថារសជាតិឆ្ងាញ់ល្មមណាចាអញ្ចឹងបងប្អូនចង់ដឹងថានាងខ្ញុំធ្វើបែបណាខ្លះសូមអ
ហើយយើងមកហាន់ជាបន្ទះប៉ុណ្ណឹងណាអ្នកទាំងអស់គ្នាហាន់ជាច្រវាមូលក៏បានចាហើយហាន់ក្រាស់ស្ដើងទៅតាមចំណូលចិត្តរៀងៗខ្លួនអញ្ចឹងណាចាហើយសាច់គោនេះនឹងខ្ញុំអត់លាងទឹកចេញទេដោយសារនឹងខ្ញុំប្រើសាច់គោដែលស្រស់ៗថ្មីៗល្អតែបើបងប្អូនលាងទឹកចេញត្រូវយកក្រដាសផ្ដិតវាឲ្យអស់ទឹកណាចាបើមិនអញ្ចឹងទេងៀតគោចេញមកគឺវាមានក្លិនជូររសជាតិជូរហើយវាអាចដុះផ្សិតទុកក៏បានយូរណាចាឥឡូវនេះខ្
ងមានដូចជាម្ទេសក្រៀម4ស្លាបព្រាបាយស្ករស10ស្លាបព្រាបាយអំបិល2ស្លាបព្រាបាយកន្លះរំដេងចំនួន1ខាំឬក៏ស្មើនឹង100ក្រាមខ្ញីក៏នឹងខ្ញុំប្រើចំនួន100ក្រាមដែរចាស្មើនឹង1ខាំចាហើយចុងក្រោយគេគឺជាស្រាសចំនួន6ស្លាបព្រាបាយចាគឺជាស្រាខ្លាំងណាប្រើស្រាដែលមានកម្រិតអាល់កុលខ្ពស់កាន់តែល្អបងប្អូនប្រើកូញ៉ាក់ចំនួនក៏បានដែរណាចាឥឡូវនឹងខ្ញុំយកខ្ញីដែលបុករួចនឹងយកមកលាយជាមួយនឹងស្រាសច្បាច់វាឲ្យវាចូលជាតិគ្នាចាគឺថាចាញ់ក្លិនឈ្ងុយមែនតែនយើងត្រូវជ្រើសរើសប្រភេទខ្ញីដែលចាស់ខ្លាំងហើយនឹងរំដេងចាស់ខ្លាំងទៅងៀតគោយើងចាញ់មកមានក្លិនឈ្ងុយឈ្ងប់បន្ទាប់មកនឹងខ្ញុំយកស្ករសអំបិលរំដេងយកមកលាយបញ្ចូលគ្នាហើយយកសាច់គោប្រឡាក់ជុំគ្នាតែម្ដងចាច្បល់វាឲ្យសព្វទៅហើយបន្ទាប់មកនឹងខ្ញុំដាក់ខ្ញីដែលបានបុកលាយជាមួយនឹងចាច្បល់លាយជាមួយនឹងស្រាសហ្នឹងណាយើងដាក់តាមក្រោយមកចាហើយច្បល់វាឲ្យសព្វម្ដងទៀតនៅពេលយើងច្បល់សព្វម្ដងទៀតហើយគឺយើងដាក់ម្ទេសក្រោយគេម្ទេសក្រៀមហ្នឹងបងប្អូនអាចលៃលកគ្រឿងផ្សំតាមក្រោយបានណាចាចូលចិត្តគ្រឿងអីអត់ចូលចិត្តអីយើងថែមថយតាមនឹងបានយើងត្រូវច្បល់សាច់គោនឹងប្រឡាក់វាចាច្បាច់វាឲ្យសព្វប្រហែលជា5នាទីទៅ10នាទីអីទៅឲ្យវាចូលជាតិល្អបន្ទាប់មកយើងកាត់សាច់គោមួយដុំចាយកទៅចៀនឬក៏ដាក់ក្នុងម៉ាស៊ីន Microwave ដាក់ឲ្យវាឆ្អិនអញ្ចឹងទៅហើយយើងភ្លក់មើលទៅណាចាស្ទើរអីខ្វះអីបងប្អូនថែមថយគ្រឿងតាមក្រោយបានណាប៉ុន្តែសម្រាប់នាងខ្ញុំគ្រឿងផ្សំដែលនាងខ្ញុំបង្ហាញជូនចាលាយនៅក្នុងសាច់គោនេះគឺថាមួយល្មមឆ្ងាញ់ត្រូវមាត់នាងខ្ញុំណាចាអញ្ចឹងបើបងប្អូនភ្លក់ទៅខ្វះអីស្ទើរអីថែមថយតាមនឹងណាបន្ទាប់មកនាងខ្ញុំយកថងក្របពីលើឲ្យជិតអញ្ចឹងណាហើយយើងយកទៅទុកក្នុងទូទឹកកករយៈពេលមួយយប់ឲ្យវាចូលជាតិគ្នាបានល្អចាថ្ងៃបន្ទាប់គឺយើងយកសាច់គោនឹងយកទៅហាលចាយើងត្រៀមវាដាក់ក្នុងកញ្ច្រែងមួយមកហើយសាច់គោនេះនាងខ្ញុំយកទៅហាលនៅក្រោមកម្ដៅថ្ងៃចាបើបងប្អូនអត់មានកម្ដៅថ្ងៃយើងហាលនៅក្នុងម៉ាស៊ីនចាម៉ាស៊ីនក៏បានដែរសម្រាប់នាងខ្ញុំហាលរយៈពេលនិយាយទៅអត់ទៀងដែរតាមកម្ដៅថ្ងៃក្ដៅខ្លាំងដែរនាងខ្ញុំអត់ហាលឲ្យក្រៀមខ្លាំងពេកទេបើបងប្អូនចង់ឲ្យក្រៀមខ្លាំងយើងហាលរៀងយូរជាងនឹងដែរចាឥឡូវរួចរាល់ហើយជាមួយនឹងការបង្ហាញជូនពីវិធីធ្វើសាច់គោងៀតចាក្បួនប្រចាំគ្រួសាររបស់នាងខ្ញុំគឺថាក្លិនឈ្ងុយឈ្ងប់រសជាតិឆ្ងាញ់ខ្លាំងមែនតើណាបងប្អូនកុំភ្លេចសាកល្បងជាមួយនឹងក្បួនមួយនេះចាគឺថាមិនខកបំណងនោះទេហើយបើសិនជាបងប្អូនពេញចិត្តវីដេអូមួយនេះសូមជួយ Share បានច្រើនច្រើនផងដើម្បីចាសាកល្បងធ្វើទទួលទានទាំងអស់គ្នាអញ្ចឹងណាចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់ណាចាជួបគ្នានៅវីដេអូក្រោយៗទៀតសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា